Ông quý cho. Ông chỉ nói về bậc cao bản to, các nhà ca để tiếp vị thi sản nhà ca. Anh thì không khác nom chun chập chào đồn chia một căn để chờ đi một chỗ xe này chụp một ông nhà. Xong chơi lục nằm nàng xã về nhà tại chiến. Yes, thank you, Mr. President. I just wanted to respond to the question you had asked earlier. I did check with my colleagues at the office and I'm told that they do need most of the day to do their questioning, which I think is reasonable if the defense is going to be given 2 days. So we could work, if the civil parties were to be signed to half an hour of the day, but I think it would be hard for us to complete our questioning if they were assigned more than that. So we would need to look at them being, if they're going to be assigned additional time, it would have to come somewhere else. Thank you. Chúng tôi như lúc bây giờ vì chiến đầm nàng đầm nó mốc đầm nàng đầm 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 ní bạn xung cổ lục bà thiên những khi bạn phía xa chứ mùi nâng đại cư đủ bọc nhóm hai cơ bản phía xa chứ mùi khang tầm nàng xa hạ bà nhà đấy cũng tại khang mê tử vi nóng mụn lực ban chấm điểm lục thiên môn ni tha trong bàn pe pi máu của tay có miên là tập hiệp ai bàn thoi mà trầm tay mùi máu còn la tay của sâm vật ha miên cao lục bạc tràn sâm rạp ong chuẩn vẹn này không ca chặt chay máu ni cứ ai bàn thoi mà trầm máu bàn của sâm vật ha lục thiên an nhàn sâm mặc quần và ông chấm điểm dù prom anh nhà ơi mười mau này để cho nên hàng giảm đi nhà cắt bằng thoi pe lìa bằng tay chiết thì mình từ bắt đầu cái làm màu bằng thêm từ hàng hạ mình từ vì nó mốc cũng đang đang mình đang đọc đọc mini và chiếc cây bằng to anh mình đang xong bắt đầu vtk từ crom mình từ vì đông nàng đang mình đang đọc đọc mini đại miền miền tây đầm nâng rộng đi chiết đầm nắng và to tăng sầm nuôi chấm phù chuẩn chập chào nôn nôn chi sầm chơi merci monsieur le président sầm nuôi mà sầm ốc con lục bát thiên monsieur nôn chi lục nôn chi au moment de la pause vous étiez en train de chất sầm rạm bánh bánh nhân lục bàn des explications sur la différence que vous faisiez entre les gens de base et le peuple nouveau. Est-ce que je résume correctement les derniers propos que vous avez tenus à cet égard? ก็รวบรวมเสียงลูกสู้ทำไม
Monsieur Nyantia, je voulais juste m'assurer que je résumais correctement ce que vous avez dit s'agissant de la différence entre les gens de base et le peuple nouveau. Vous avez donné des explications à ce sujet. Est-ce bien dans ces conditions que nous nous sommes séparés au moment de la pause? Oui, Monsieur Nyantia, pour éviter peut-être d'écorcher vos explications, je voudrais vous prier simplement de rappeler la différence que vous faisiez à l'époque entre les gens de base et le peuple nouveau. Je vous ai donné lecture de votre déclaration dans laquelle vous faisiez mention de ces deux catégories de personnes. Pouvez-vous nous expliquer de nouveau quelle était la différence entre ces deux catégories? អ្នកថ្មីគឺអ្នកដែលជំនះមកនៅភូមិមកនៅមូលដ្ឋានដូច្នោះសាមគ្គីគ្នាទៅស្រឡាញ់គ្នាទៅមានអីក៏ចែកគ្នាហូបទៅក៏ប៉ុន្តែវាជាផុតមិនផុតពីពួកខូចទេខ្ញុំជំរាបអញ្ចឹងប៉ុន្តែភ័យច្រើនគេល្អខ្ញុំជំរាបអញ្ចឹងអ្នកដែលគេត្រឹមត្រូវអីហ្នឹងអ្នកខ្លះដែលគេមានលុយមានអីខ្លះហ្នឹងគេផ្ញើទៅទិញនៅថៃនៅអីហ្នឹងក៏គេមានហូបមានចុកយកមកចែកគ្នាហូបទៅស្រឡាញ់រកអានគ្នាទៅពីប្រសិទ្ធប្រជាជាតិខ្មែរដូចគ្នាហើយស្រុកយើងក៏មានសង្គ្រាមអញ្ចឹងត្រូវជួយគ្នាទៅ Merci, M. Nyantia. Pouvez-vous dire à la Chambre, M. Nyantia, si les habitants de la ville Boudon, qui ont été évacués en mars 1974 et établis dans les coopératives de la zone spéciale et du sud-ouest, est-ce que les populations de cette ville Boudon s'étaient vues attribuer l'étiquette de peuple nouveau? ពីព្រោះឧដុង្គហើយនៅជិតនោះវិញទៅមករស់ស៊ីតាក់ទងគ្នាទៅមកស្កល់គ្នាបងប្អូនគ្នាមិត្តភក្តិជាមួយគ្នានោះ សំណួរ Pouvez-vous nous dire, M. Nyantia, quels étaient les critères qui vous permettaient de déterminer que telle personne était un bon élément à l'époque? Quand
Toujours durant cette période, avant 1975, M. Nyontia, l'expression « se saisir du peuple » faisait-elle partie du langage du PCK? ពីប្រវត្តិចម្បងចបល់អាមេរិកក៏មានស្អីក៏មានហើយយួនក៏មានអីក៏មានហើយពួកតាហានពួកពុតឆាយពួកដាបឈួនពួកចន្ទរង្សីពួកណែកៅតពួកហូលវងអនុភាពអីអត់នេះប្រសិទ្ធពួកចោចចាស់ Monsieur Nyontia, revenons un petit peu à la personne que j'ai mentionnée comme étant le responsable vietnamien. J'ai écorché son nom tout à l'heure et vous avez corrigé. Pardonnez-moi si j'écorche de nouveau le nom. Je le dis en français, Nguyen Van Linh. Je ne sais pas très bien comment ça se traduit en khmer. Et ma question est de savoir quel lien ou quel rapport entreteniez-vous personnellement avec ce monsieur? Nguyen Van Linh. Nguyen Van Linh. បើប្រៀបធៀបនឹងវៀតណាមឯទៀតណាក៏ល្អដែរពិតមែនតែមេគានយោបាយវៀតណាមរួមមានមេគាវៀតឆ្លៀនពៀនវៀតទីលេបទឹកដីបំបត្តិពុយសាស្ត្រក៏ប៉ុន្តែមានវណ្ណលេងជាបុគ្គលដែលអាចសន្តានាជាមួយគ្នាបានមានកិច្ចការអីក៏មិនចន្លោតតោតតោដោយហ្វាមហុងទេ បើហ្វាមហុងផ្សេងអានឹងនិយាយខុសបន្តិចមុខក្រហមស្លាប់សួរខ្ញុំញៀនវ៉ាន់លឹកណែហ្វាមហុងហ្នឹងស្រួរខ្ញុំថាការដែលវៀតណាមចរចាជាមួយអាមេរិកហ្នឹងមិត្តយល់ឃើញយ៉ាងម៉េចស្លាប់សួរខ្ញុំអញ្ចឹងខ្ញុំយល់ឃើញប្រជាជនខ្មែរយល់ឃើញយ៉ាងម៉េចខ្ញុំឆ្លើយថា ประชาชนខ្មែរមិនរណោវៀតណាមទេគាត់មុខឡើងក្រហមបើថាខ្ញុំគិតស្មានថាបើនៅដីគាត់គាត់ទេះតុកហើយប៉ិននេះទៅនៅដីខ្ញុំវាខុសគ្នាអញ្ចឹងមានវណ្ណដឹងគាត់ជាគឹករឹកពីអីគាត់ល្អប៉ិននយោបាយវាតែមួយទេ Serait-il exact, M. Nyontia, de dire que c'est à travers ce monsieur-là que vous, personnellement, vous assuriez la liaison entre le PCK et le Parti communiste vietnamien? Somme de corrupt d'opportunité, trem trem.
samnua. Et à ce titre donc, Monsieur Nyontia, vous arriviez à régler par la voie des négociations les incidents qui se produisaient entre les soldats Khmer Rouge et les troupes vietnamiennes. Est-ce exact? គោរពលោកប្រធានពេជ្រហើយចោះចាជាមួយមានវណ្ណដេញវាស្រួលមានវណ្ណដេញក៏ទទួលខុសដែរក៏ថាខាងខ្ញុំខាងកើតនោះក៏លំបាកដែរមិត្តអើយពួករត់ចោលជួរគេហៅថាពួកណែរត់ចោលវៀតណាមទៅតស៊ូយូរទៅវាធុញវាវារត់ចោលជួរយងមកធ្វើអុកលុកកន្លែងមិត្តដូចស្នោបើមានការអីអធិស្ស្រ័យផងទៅហើយខ្ញុំក៏ប្រាប់ទៅវិញ Monsieur Nyontia, je voudrais évoquer un dernier extrait de votre déclaration du 22 novembre 2011 qui porte un avant-dernier plutôt parce que j'en évoquerai encore un autre après vous, avec vous. Et celui-ci porte les références en Khmer. 00 75 53 48. Alors vous y dites qu'en 1968, le Parti communiste s'est divisé en deux, avec une base de soutien au Ratanakiri, dont le secrétaire était Pol Pot, et qui couvrait la zone nord-est. Et l'autre parti était à Phnom Penh, ce qui comprenait les zones nord-ouest, sud-ouest, est, nord, et le parti de Phnom Penh était sous la direction du secrétaire adjoint du parti, Nyontia. Ma question. Pouvez-vous nous donner des précisions sur les tâches de direction que vous assuriez dans cette partie confiée à Nyontia? គោរពលោកប្រធានខ្ញុំមើលការខុសត្រូវរួមទេប៉ុន្តែខាងបច្ចេកទេសខាងអីៗខាងខ្ញុំគ្មានកម្លាំងទេពីព្រោះខ្ញុំខាងកណ្ដាលមានខាងខាងសភាមូលដ្ឋានគេគេមានកម្លាំងគេមានអីៗ Pardonnez-moi, M. Nyontia, je voudrais vous interrompre parce que j'ai le sentiment, M. Nyontia, vous permettez, M. Nyontia, je voudrais vous interrompre parce qu'il me semble que vous êtes en train de répondre sur la période après 1975. Cette répartition des tâches dont je vous parle, elle date de 1968 entre Pol Pot et vous. Et c'est ces propos que je vous rappelais et je voulais que vous me précisiez en quoi consistaient vos tâches de direction dans les zones qui vous avaient été attribuées. Pas avant 1975, mais depuis 1968. សូមគោរពលោកប្រធានចាប់ពីឆ្នាំ 1968 ទៅក៏ខ្ញុំទទួលខាងការងារខាងណែអប់រំទេ
ហើយនឹងចោះយូរយូរចោះទៅមើលមូលដ្ឋានអំពីទំនប់ទឹកអំពីអីអីខ្លះអានឹងឆ្នាំ1983ហើយប៉ុនសំខាន់គឺអប់រំរៀនសូត្របើកវគ្គរៀនសូត្រ Doit-on comprendre, M. Nyantia, que les responsables de ces zones nord-ouest, sud-ouest et nord n'étaient pas sous votre autorité à cette époque, alors que c'est vous qui en assuriez la direction? Mais il semble bien, M. Nyantia, d'après ce que vous-même avez déclaré, que Pol Pot avait décidé de s'occuper de la zone nord-est et vous avez chargé de la direction des autres zones. N'est-ce pas ce que nous devons comprendre de cette déclaration? เมียเกียเอกภาพគ្នាពីព្រោះឯកភាពគ្នាខាងមេគាយុទ្ធសាស្ត្រយុទ្ធវិធីហើយមិនមានអីកែប្រែទេដូច្នោះគ្មានដំណោះអីទេ Toutefois, M. Nyantia, puisque cette année 1968 coïncide avec le début de la lutte armée lancée par le PCK, est-il exact de conclure que vos tâches de direction incluaient également la supervision des opérations armées dans les zones qui vous incombaient? សូមជម្រាបលោកប្រធានគោរពលោកប្រធានខ្ញុំមិនបានគ្រប់គងខាងយោធាទេគឺភាកមួយមួយគេគ្រប់គ្រងហើយទីភាកបុព្វាគេគ្រប់គ្រងខាងយោធាឯកទៅហើយខាងឧត្តរខាងនិរដីខាងឧត្តរហើយខ្ញុំគ្មានកម្លាំងយោធានៅណៃទេបើឆេមបាក់គ្មានកម្លាំងយោធាទេ Monsieur Nyantia, je voudrais vous rapporter un dernier extrait de votre déclaration et qui porte sur la visite du roi Sihanouk en 1973. La référence en Khmer est de 00 75 53 53. Vous y
mentionné que pour cette visite, Pol Pot, le secrétaire du parti, m'a désigné moi, Nyon Tia, pour préparer la route de Kampong Krom, près de Phraya Vihea, jusqu'à Angkor Wat. Ma question. Pourquoi fallait-il que ce soit à vous, personnellement, M. Nyon Tia, que Pol Pot confie une mission aussi délicate que celle-là? ពីព្រោះជាភារកិច្ចសំខាន់ណាស់ការដែលទទួលប្រសិទ្ធិប្រកោណាយើងទៅណែទស្សនកិច្ចស៊ីវរៀបនោះដូច្នោះខ្ញុំដែលទទួលខុសត្រូវខាងនឹងក៏ត្រូវទទួលភារកិច្ចរៀបចំពីណែព្រះវិហារគេហៅកន្លែងហ្នឹងគេហៅកំពង់ក្រុមហើយទៅដល់ ប្រាសាទព្រះវិហារឯពលពតចាំទទួលបកោណាដែលឡើងពីស្ទឹងត្រែងទៅដល់ព្រះទៅដល់កំពង់ក្រុមព្រះវិហារនឹងចែកតំណាក់គ្នាដែលប្រគល់ភារកិច្ចនេះឲ្យពីព្រោះរកអ្នកទៅទុកចិត្តអ្នកទៀតពីព្រោះបើមានគ្រោះថ្នាក់អីទៅបរាជ័យធំហើយ Merci, M. Nyontia. Et étant donné précisément que cette mission devait s'accomplir dans un contexte de guerre, vous admettez, M. Nyontia, qu'une telle responsabilité ne pouvait être assurée sans que vous ayez la maîtrise du système de défense dans la zone où la visite devait s'effectuer? L'admettez-vous? ថាតលតែមានប្រព័ន្ធការពារបានអាចធ្វើទៅបានគោរពលោកប្រធានមានប្រព័ន្ធការពារគឺខាងភូមិភាគគេការពារពង្រាយកងទ័ពទៅតាមផ្លូវទាំងអស់បើគ្មានកងទ័ពការពារធ្វើម៉េចទៅបាន Il est donc normal de conclure, M. Nyon Tia, qu'étant la personne de haute confiance à qui cette charge a été attribuée par Pol Pot, vous étiez nécessairement en charge avec lui des responsabilités militaires au sein de l'armée révolutionnaire du Cambodge. Est-ce exact? គោរពលោកប្រធានមិនត្រឹមត្រូវទេព្រោះខ្ញុំមិនទទួលខាងយោធាណាពលពតទេជាប្រធានគណៈកម្មការយោធាហើយខ្ញុំទទួលខាងអប់រំហើយជាណែទទួលខាងអប់រំ Très bien, M. Nyon Tia. Pour terminer sur le plan d'évacuation de Phnom Penh qui faisait l'objet de vos discussions en 1974, je voudrais vous poser la question suivante, M. Nyon Tia. Aviez-vous prévu
que les moines qui seraient évacués de Phnom Penh iraient également dans les coopératives ou bien dans les pagodes? Affirmez-vous donc, Monsieur Nontière, que les pagodes étaient opérationnelles sous votre système du Kampuchea démocratique? Est-ce bien ce que vous voulez dire? Monsieur Nontière, vous êtes aujourd'hui âgé de 86 ans et physiquement affaibli, comme nous pouvons tous le constater. Et d'ailleurs, j'apprécie l'effort que vous faites de subir cet exercice de questions-réponses. Toutefois, je voudrais vous poser la question suivante, qui sera la dernière. Lorsqu'en mai 1974, vous décidez de l'évacuation de Phnom Penh, aviez-vous considéré que des personnes de l'âge que vous portez, c'est-à-dire de plus de 80 ans, pouvaient constituer des risque d'infiltration ennemie dans la ville de Phnom Penh pouvait être des agents ennemis au point de menacer la sécurité de votre régime à Phnom Penh une fois la ville conquise? Tôi còn để chui này chui nó thứ bằng kỳ thứ ấy ấy tôi định tôi mình mới tập cặp đây cặp thứ ấy đôi kỳ mình nhé Je vous remercie pour vos réponses, M. Nontière. Et je mets ici un terme, M. le Président, à l'interrogatoire des avocats de la partie civile. Monsieur le Président, je vous remercie pour vos réponses. អញ្ចឹងចាសូមអរគុណលោកប្រធានចាលោកនុនជះខ្ញុំសូមសួរសំណួរលោកពីរសំណួរបន្តទៀតចាខ្ញុំចង់ជម្រាបសួរលោកថានៅលើកំណត់ហេតុដែលលោកសរសេរដៃនឹងកាលពីព្រឹកញ្ញាជម្រាបសួរលោកពីម្សិលមិញនេះចានៅលើចំណុចហ្នឹងថាថ្ងៃមួយមករាឆ្នាំ68ចាលោកប៉ខាងលោក ខាងភូមិភាគកណ្ដាលនឹងបានប្រជុំសាខាភូមិភាគនៅក្នុងឆ្នាំ68ហើយក្នុងឆ្នាំ68ដែរនៅក្នុងកំណត់ត្រារបស់លោកគឺមានការផ្ទុះអាវុធខ្ញុំចង់ជម្រាបសួរលោកថាការប្រជុំភូមិភាគកណ្ដាលចាតពាន់អ្វីដែរនៅក្នុងការផ្ទុះអាវុធក្នុងឆ្នាំ68ហ្នឹង
ពលរដ្ឋបានដឹកការបង្ក្រាបរដ្ឋបាលរបស់ពួករដ្ឋបាលលន់នល់សូមគោរពលោកប្រធានឥឡូវឃើញថាបើថាមិនរួមផ្សំមិនមែនតស៊ូអាវុធទេទេខ្ញុំសូមបញ្ជាក់យន្តនយោបាយជាមូលដ្ឋានអាវុធគ្រាន់តែការពារទេបើគ្មានអាវុធការពារការពារកម្មាភិបាលមិនបានទេ ដូច្នោះកុំយល់ពាក្យពីរនេះខុសគ្នាមួយតស៊ូអាវុធពីរតស៊ូអាវុធនយោបាយរួមផ្សំគ្នាយោនយោបាយជាមូលដ្ឋានអាវុធបន្តបន្សំទេចាខ្ញុំសូមជម្រាបសួរលោកបន្តទៀតថាហេតុអ្វីបានមានការផ្ទុះអាវុធហ្នឹង ក្នុងឆ្នាំ63ហ្នឹងគោរពលោកប្រធានពីព្រោះមានការជិះជន់សង្កត់សង្កិនពីពួកវណ្ណៈកណ្ដាលពីពួកកណ្ដាលពីពួករដ្ឋបាលដូចជាគូរុននេះពួកណែលលន់នល់ស្រីមតៈនេះហើយអ្នកណាទីទៀតប្រមាណអ្នកចាហើយខ្ញុំចង់ជម្រាបសួរលោកបន្តថាតើការផ្ទុះអាវុធនោះផ្ទុះពីតំបន់ខាងណាមុនដែរលោក តាមខ្ញុំចាំស្រូវពីសំឡូតទៅវាយបាយតម្រាមចាសូមអរគុណចាសខ្ញុំសូមសួរលោកមួយសំណួរដែលជាសំណួរចុងក្រោយចាសខ្ញុំចង់ជម្រាបសួរលោកថាក្នុងកិច្ចពិភាក្សារវាងលោកជាមួយនឹងលោកខឹមងុនលោកបានលើកឡើងថាទាំងវៀតណាមទាំងចិននោះមិនយល់ស្របជាមួយនឹងការចាប់ផ្ដើមផ្ទុះ តស៊ូដោយអាវុធទេចាក្នុងឆ្នាំ63ខ្ញុំចង់ជម្រាបសួរលោកថាហេតុដែលថាទាំងចិនទាំងវៀតណាមដែលមិនយល់ស្របឯកភាពនឹងការផ្ទុះអាវុធដែលលោកផ្ទុះអាវុធប្រឆាំងនឹងបកឯទេអតីតនោះដូចជាការផ្ទុះអាវុធប្រឆាំងជាមួយសម្ដេចសីហនុដែលយើងច្រើននិយាយថាជាឪពុកខ្លួនឯងហ្នឹងអាហ្នឹងលោកយល់យ៉ាងម៉េចដែរ សូមជម្រាបលោកប្រធានមានតែវៀតណាមទេដែលប្រឆាំងពីព្រោះវៀតណាមនេះពឹងរណុលដើម្បីដឹកអាវុធពីកំពង់សោមកាត់តាមប្រទេសកម្ពុជាយកមកវាយនៅភាគខាងត្បូងឯចិនតាមខ្ញុំចាំគេគ្មានមតិអីទេ គេថារឿងហ្នឹងវាជារឿងផ្ទៃក្នុងរបស់ខ្មែរគាត់ចាឥឡូវខ្ញុំចង់ជម្រាបសួរលោកថាតើវៀតណាមនឹងចិននឹងមិនយល់ស្របជាមួយលោកនឹងការចាប់ផ្ដើមតស៊ូអាវុធប្រឆាំងនឹងសម្ដេចសីហនុមែនទេលោកគ្រាន់តែឆ្លើយថាមែនឬក៏មិនមែនវៀតណាម មិនយល់ស្របទេពីព្រោះពឹងរដ្ឋាភិបាលនឹងឯចិនគេគ្មានរយោបល់អីទេចាគ្មានយោបល់គឺគ្មានយោបល់បានន័យថាគ្មានយោបល់ក្នុងការឯកភាពឲ្យលោកប្រឆាំងនឹងសម្ដេចប្រសិទ្ធនុមែនទេមិនខ្ញុំមិនដឹងដែរមិនចាចាមិនយល់ស្របក៏មិនយល់ស្របមិនយល់ស្របក៏មិនយល់ស្របចាសូមអរគុណ ចាខ្ញុំចង់ជម្រាបសួរលោកមួយទៀតដែរថាលោកបានលើកឡើងផងដែរថាឃ្វៀងវ៉ាន់លីងហ្នឹងបានប្រាប់លោកចាមិនអោយលោកតស៊ូអាវុធហើយចាហេតុអ្វីបានជាលោកនៅតែប្រឆាំងនឹងឃ្វៀងវ៉ាន់លីងហ្នឹងទៀតព្រោះលោកថាលោកទួស្គាល់ថាឃ្វៀងវ៉ាន់លីងជាអ្នកមួយដែលថាមានអំណាចធំដែរនៅក្នុងវៀតណាមហ្នឹង គោរពលោកប្រធានព្រោះបកកុំកម្ពុជាបកកុំនឹងកម្ពុជាមិនមែននៅក្រោមការដឹកពេលនោះអត់នៅក្រោមការបង្កប់បញ្ជារបស់មានវណ្ណៈរបស់វៀតណាមទេឯករាជ្យម្ចាស់ការខ្លួនឧបត្ថម្ភខ្លួនឯវៀតណាមគេទៅផ្សេងម៉េចបានជាវៀតណាមមិនចង់ឲ្យខ្មែរតស៊ូអាវុធពីព្រោះខ្លាចដឹកអាវុធមកពីកំពង់សោមវាមិនបាន ហើយងៀនវ៉ាន់ឌិញហៅខ្ញុំទៅជួបស្នើខ្ញុំកុំឲ្យកាត់ផ្លូវដឹកទៅវៀតណាមនោះ
đặt tàu prum đại nó trong tham ấy đi hết hết ở với ban chia lộc ở cắt phơi đặt pi Việt Nam hay hay nằng mai dương nằng về nằng trong bây giờ đâu ở miền cắt phơi đi chia lộc chùm riệp ông sao là cam mảnh thà khuyên văn linh nằng snow xong rồi lộc cùng ở miền cá cắt phơi miền đấy mảnh lộc bà cái snow muốn chà đặc biệt cái snow xong lộc hay lộc có mình miền cá cắt cắt đặt phơi nằng tới nó lộc miền đấy ở miền cắt đi chà chắc lộc lộc thua tam sầm nào bắc khuyên văn linh miền đấy lộc bà chà xong ở sầm đua lộc chào các đồng bà quân chỉ cách một to anh em ra xong đòi bị tika từ trong bây giờ bị cà phê cái đây lục yên xử lý nằm bay miền đông cả nằm trong cả tăng tầm nô nhập bộ chuẩn tập cho đồng chí xong chơi សូមគោរពលោកចៅក្រមប្រធានសូមគោរពលោកលោកស្រីចៅក្រមសមាជិកសូមគោរពអង្គសវនាការសូមសួស្តីលោកអ្នកទាំងឡាយនៅក្នុងបន្ទប់សវនាការនិងនៅក្រៅបន្ទប់សវនាការសម្រាប់អង្គហេតុដែលបានសួរដេញដោលនេះនិងគិតមកត្រឹមពេលនេះសហមេធាវីការភៀសក្តីលោកអៀងសេរីប្រកាសចំហមិនសួរសំណួរទៅលោកនួនជាទេសូមតឡាការមេត្តាជ្រាបសូមអរគុណអរគុណច្រើនដែលបានបង្ហាញចំហជាក់ច្បាស់នៅចំពោះមុខអង្គជំរះក្នុងការរិះសាសិទ្ធមិនតាំងសំណួរចំពោះជនជាប់ចោតនួនជាលើពរបត្តិប្រវត្តិបកគុំនេះកម្ពុជាដែលជាកិច្ចបន្តអង្គជំរះសូមផ្ដល់វិធីការទៅក្រមមេធាវីការពារក្តីលោកខៀវសំផនដើម្បីមានឱកាសក្នុងការតាំងសំណួរចំពោះជនជាប់ចោតនួនជាពាក់ព័ន្ធនឹងអង្គហេតុនៅក្នុងកម្រិតក្របខ័ណ្ឌពរបត្តិប្រវត្តិសាស្ត្របកកុម្មុយនីសកម្ពុជាសូមអញ្ជើញសូមអរគុណលោកប្រធានសូមគោរពក្រុមប្រឹក្សាជំនុំជម្រះសូមគោរពអង្គសាវនាការទាំងមូលមេធាវីកាពីលោកខៀវសំផននៅពេលនេះពុំមានសំណួរដើម្បីដាក់តាំងជូនលោកនួនជានោះទេសូមលោកជាក្រុមជ្រាបសូមអរគុណបាទអរគុណច្រើនហើយសិតតែបង្ហាញជំហរជាក់ច្បាស់នៅចំពោះមុខអង្គជំរះហើយជាចុងក្រោយនេះអង្គជំរះសូមផ្ដល់វិធីការជូនទៅមេធាវីការពារក្តីលោកនួនជាដើម្បីមានឱកាសនៅក្នុងការតាំងសំណួរចំពោះកូនក្តីរបស់លោកនៅចំពោះមុខអង្គជំរះប្រសិនបើមានសូមអញ្ជើញThank you, Mr. President. We do have some questions, but I can tell my clients that I would like to refer to ask those questions when I get clear answers. I would like to ask for permission to post my questions to the host at a later date. I would like to ask for permission to post my questions to the host at a later date.លោកនួនជាយ៉ាងមិនទៅអាចបន្តឆ្លើយនឹងសំណួរដែលនឹងសួរដោយមេធាវីរបស់លោកនៅក្នុងអំឡុងពេលពីនេះទៅដល់ពេល5ថ្ងៃត្រង់ទេប្រហែលជា40នាទីទេខ្ញុំអស់កម្លាំងណាស់ហើយនេះខំទេដើម្បីនឹងឧបធម្មខាងតឡាការបាទនិយាយពីកម្លាំងខ្ញុំគ្មានទេសំខាន់គូក្បាលខ្ញុំវាមិនទទួលជាណាខ្ញុំឆ្លើយខុសឆ្លើយត្រូវអីប៉ុណ្ណឹងហើយបើសិនមួយបន្តិចបន្តួចខ្ញុំអាចឆ្លើយបានខំរួមចំណែកដើម្បីស្វែងរកការពិតនឹងយុតិធោជូនតឡាកាសំណួរនេះនឹងបន្តសួរលោកនួនជាដោយក្រុមមេធាវីការពារក្តីរបស់លោកនៅចំពោះមុខអង្គជំរះទេមិនភាគីផ្សេងទៀតអស់សំណួរហើយ
ចំពោះប្រវត្តិបកកុម្មុយនីសកម្ពុជាលោកអាចឆ្លើយបានទេគោរពលោកប្រធានអសូមអញ្ជើញលោកមេធាវីគាត់បានបង្ហាញនៅចំហនក្នុងការព្យាយាមឆ្លើយតបទៅនឹងសំណួរដែលលោកនឹងសួរ Mr. Nunchia, I will start asking my questions, but if you feel too tired to answer them, please let me know. I would first of all like to ask you some questions about your childhood, about the period before you decided to go to Thailand. I would like to discuss several events which maybe determined the choices you made in later life, and specifically the choice you made to join the Communist Party in Thailand. So can you first of all explain to the court what the situation was at home? And I'm talking about the period before you went to Thailand. Some group of Thai, some real rock like clay clay. Kurusa, Kyum, Jikurusa, Madai Kyum, the Rosie Day, Opok Kyum. Tình sâu ấy luận tình tôi hai khát tôn chạy lùi kê chụp bẹp bạ kê về kê mất tì lùi ra mà đó mà đại nhóm dùng sài tàu ở bốc nhóm rốt buồn đối chân nó vật thơ ở ả rộm nhóm nâng vừa đối sẵn ngay sẵn ngôi cổ xa trở ná đối chân cổ xa nhóm vừa ឯណាចម្ពាក់គេផងឯណារស់ទទួលទានខាតផងអីផងក៏ប៉ុន្តែចេះតែម្ដាយខ្ញុំចេះតែខំរត់លុយឲ្យរៀនសូត្រដល់រៀនទៅដល់ឆ្នាំ1941រួចសាយសិបមួយប៉រាំងប្រកួតបាត់ដំបងសៀមរាបអីឲ្យទៅថៃខ្ញុំក៏1941នឹង ខ្ញុំក៏ទៅរៀនទៅថៃដើម្បីចង់ដឹងតើការគ្រប់គ្រងរបស់ថៃនឹងយ៉ាងម៉េចដល់ប៉ុន្តែពេលដែលខ្ញុំមិនបានជំរុញឲ្យខ្ញុំទៅពីព្រោះខ្ញុំឃើញនៅភូមិខ្ញុំភូមិខ្ញុំពុំមានចេះពុំមានអ្នករាជការខ្មែរឈ្មោះសហស្រីណាល់ ថាໃສນານຖືສມຽນສາຂາດມີຂ້ອຍອຳລາກາລນໍມີມີລະມໍໃຫ້ນະນະນະຮົດອຫມໍນັ້ນເຖີມຄົນໄວ້ກະຮົດກາລນໍສັງຄົມຄ្មែរເຈິງໂດຍຈະນົເປກັນດາກະສິດໃນທຽດສະກອນຫຼາຍເດເປກັນອານານິຄົມໃຫ້ ទៀតសកស្រីណាល់នឹងឲ្យខ្ញុំបំរើនឹងទៅយកកដកគោនឹងមកវាយក្បាលគ្នាអ្នកដែលខ្ញុំបំរើនឹងគ្នាបិទជើងសុំទោសឲ្យសុំទោសទៀតនៅទៅវាយឲ្យប្រជាជនទៅមើលដំបៅឃើញវេទនាណា
ខ្ញុំវាសំពះសំដៃដៃអីសំពះសុំទោសអីច្រើនណាកាហ្នឹងសេចក្តីណាលឹងធ្វើសមៀនទេអានឹងមួយទៅហើយមកគ្រួសារហ្នឹងមានគ្រួសារមួយទៀតហ្នឹងវាយគ្នាទៀតអនអ្នកដែលត្រូវវាយនេះខ្ញុំមកគុចឯមួយទៀតហ្នឹងគឺថាធ្វើណែគេហៅស្មាក្តីឈ្មោះលោកលោកអ្នកអុកញ៉ានូភឹងស្មាក្តីហ្នឹងក៏ឲ្យអ្នកបំរើហ្នឹងវាយអ្នកបំរើមួយទៀតហៅមុខហៅមាត់អស់ខ្ញុំដឹងទៅណារត់ទៅទៀតទៅហៅមកវាយទៀតដូចនៅខ្ញុំ
ទេហើយបើខ្ញុំចង់ដល់រួចទៅខ្ញុំដើរទៅវត្តដើរទៅវត្តឃើញគេដុតខ្មោចឃើញគេដុតខ្មោចកញ្ញខ្ញុំនឹកថាអូសង្វាយក្នុងខ្លួនសង្គមមនីតាខ្ញុំទៅប្រាប់ម្ដាយខ្ញុំទៅប្រាប់ចដូនខ្ញុំថាលោកយាយខ្ញុំចង់បួសលោកយាយថាឲ្យបួសអីអានៅបួសក៏បួសទៅហើយពីកាលនោះខ្ញុំបួសណែនបាទ7ថ្ងៃខ្ញុំជប់ទៅរួចទៅខ្ញុំកាលនោះបារាំងណែកាលនោះថៃបារាំងកាលនោះថៃណែប្រគល់បាត់ដំបងឲ្យទៅបារាំងវិញហើយឲ្យមកខ្មែរវិញហើយខ្ញុំក៏ទៅរៀននៅស្រុកថៃទៅទៅរៀននៅស្រុកថៃខ្ញុំទៅនៅវត្តខ្ញុំទៅនៅវត្តនឹងក៏លំបាកដែរព្រោះក្របានទៅនៅវត្តនឹងក៏ឃើញការជីកជន់ដែរខ្ញុំស្មានទៅថៃនឹងប្រជាធិបតេយ្យឃើញថៃជីកជន់បាញ់សន្លប់ការធ្វើរដ្ឋប្រហារនឹងបាញ់សន្លប់រដ្ឋមន្ត្រីអស់3 4នាក់អានឹងវាអញ្ចឹងដល់អញ្ចឹងទៅគិតខ្ញុំគិតថាខ្ញុំកាលនោះរៀនច្បាប់ហើយសាសនារៀនធម្មសាខ្ញុំគិតថារៀនរៀនដើម្បីអីបំរើអ្នកណាបើថាសង្គមវាយ៉ាងនេះនេះដូច្នោះនោះខ្ញុំក៏ឈប់ទៅខ្ញុំឈប់រៀនពេលនោះខ្ញុំធ្វើការដែរហើយខ្ញុំធ្វើការក្រសួងការបរទេសថៃខ្ញុំឃើញអញ្ចឹងខ្ញុំមកត្រឡប់មកស្រុកវិញមកវិញព្រោះខ្ញុំមកចូលធ្វើតស៊ូដល់មកចូលមកតស៊ូនេះក៏ខ្ញុំធ្វើការងារខាងគូសនាអប់រំហើយក្នុងពេលនោះណែតាកតងខាងបុពាខាងបុពានឹងណែហេងសំរិនហេងសំរិននឹងជាអ្នកនាំផ្លូវខ្ញុំពីណែពីភ្នំពេញកាលនោះខ្ញុំទៅនៅភ្នំពេញហ្នឹងទៅជួបវៀតណាមទៅជួបមានវ៉ាន់លេងហ្នឹងនៅដែនវៀតណាមនោះឯងហេងសំរិនហ្នឹងក៏ក្រទេរស់តែក្បីគ្វាលគ្មានផងមានតែខោខ្លីមួយហ្នឹងក៏ប៉ុន្តែកាត់ល្អណាគុណធម៌សិលធម៌អីក៏ហើយតហ៊ានក្លាហានតស៊ូបដោផ្ដាច់ស៊ូលំបាកវេទនានេះជីវិតរបស់គាត់វាអញ្ចឹងហើយដល់មកក្រោយមកទៀតនេះទៅគាត់បានធ្វើជាណែមេតបកាយរំដោះនឹងដូច្នោះនឹងគឺថាជីវិតខ្ញុំហើយនឹងណែលោកហេងសំរិននឹងជាប់គ្នាណាខ្មុំចពោះអីខ្មាំងវ៉ាដេញវ៉ាអីអីរត់ទៅហើយដើរគាត់នឹងរស់ស្រែគ្មានទេរស់ស្រែធ្វើគ្មានទេតំបាវេទនាហើយមួយទៀតនឹងគឺថាជាស៊ីមជាស៊ីមនឹងក៏ធ្លាប់រៀនជាមួយខ្ញុំដែរជាស៊ីមនឹងក៏កាលនោះក៏ធ្វើគណៈស្រុកត្បូងឃ្មុំក៏ក្រដែរអ្នកស្រែកណ្ដាលប៉ុន្តែ
ពេលណាពេលខ្លះក៏ខ្វះខាតទៅខ្ចីបុលគេទៅហើយមកក្រោយទៀតខ្ញុំកំណត់ដឹងកាត់ធ្វើអីទេក្រោយម្ដងហើយតាំងពីនេះមកក៏មិនដែលបានជួបគ្នានេះជីវិតខ្ញុំនឹងវិញ្ចឹងតស៊ូរហូតតាំងពីនេះមករហូតដល់មកលើនឹងហើយការតស៊ូនឹងគឺថា ដោយច្រើនទៅជ្រោះមិនត្រូវគ្នាជាមួយវៀតណាមទេ វៀតណាម ហាម ផ្ដាច់ កុំ ឲ្យ តែ បក កុម្មុយនីស្ត កម្ពុជា ហ្នឹង តស៊ូ អាវុធ ពីព្រោះ វា ប៉ះពាល់ ដល់ការ តាក់ទង រវាង វៀតណាម ហើយ នឹង រាជរដ្ឋាភិបាល សង្គមរាស្ត្រនិយម ព្រោះ កាល នោះ លន់ណល់ កំពុង ដឹក អាវុធ ឲ្យ បើកាលណាតស៊ូទៅខ្លាចរវាងការប៉ះពាល់ប៉ុន្តែខ្ញុំប្រាប់ថាណែកបកកុម្មុយនីស្តកម្ពុជាអត់រណោបពាក់វៀតណាមទេខ្ញុំហុងមុខរឿងក្រហមដូចខ្ញុំឆ្លាប់និយាយមកដែរប៉ុន្តែខ្ញុំចេះតស៊ូទៅតស៊ូទៅពេលរត់ប្រហាក់ដល់តស៊ូទៅមុនវៀតណាមតស៊ូឆ្នាំ 60 អាវុធ គ្មានអាមេរិកទៅវាក្របបែកខ្ទេចខ្ទីគ្មានកន្លែងនៅរត់ទៅនៅកម្ពុជាទាំងលេយយន់ទាំងមានវ៉ាន់លីងទាំងគ្រួសារទាំងគ្រួសាររត់ទៅហើយប្រជាជនវៀតណាមតាមខ្ញុំដឹកនោះគ្មានកន្លែងនៅទេអស់ហើយចង្ការកៅស៊ូអីហ្នឹងស្លឹកឡើងក្រហមអស់កប៉ាល់ហោះមើលកប៉ាល់ហោះ វៀតណាមហើយនឹងខ្មែរនឹងវាជាថាមិតក៏បានថាសត្រូវក៏បានអមិតពួកគេក៏វាយវៀតគេវាយអាមេរិកដែរប៉ុន្តែក៏វាយអញ្ចឹងក៏ប៉ុន្តែសត្រូវត្រង់ដែលវៀតណាមមានមហិច្ឆតាឆ្លៀនពៀនវាទីលេបទឹកដីកម្ពុជាឯខ្មែរមានឧត្តមគតិឯករាជ្យម្ចាស់ការខ្លួនទីពឹងខ្លួន សំគ្រួនសម្រាប់វាសនាខ្លួនដល់ខ្លួនឯងដូច្នោះប្រទេសទាំងពីរហ្នឹងជារូបភាពឃើញហាក់ដូចជាត្រូវគ្នាក៏ប៉ុន្តែជាខ្លឹមសារពិតណាវៀតណាមគេចាំតែលេបយើងទេហើយបច្ចុប្បន្ននេះឃើញស្រាប់ហើយប្រមាណខ្ញុំមិនដឹងទេព្រោះខ្ញុំមិននៅក្នុងខ្ញុំមិន មិនដូចទីឃុំកៀងហើយប៉ុន្តែចេះតែហៀមហើយអានឹងគឺសពវត្តវាវិញអញ្ចឹងអានេះខ្ញុំសូមជម្រាបដោយក្លេអញ្ចឹងដូចនោះការតស៊ូនឹងវាលំបាកវេទនាឯណាជាមួយអាមេរិកផងអាមេរិកទៅរយៈក្របបែក 200 ថ្ងៃ200យប់អស់ប្រហែល2លានតោនតាមឯកសារបរទេសគេនិយាយទេខ្ញុំមិនដឹងទេហើយវៀតណាមនោះមានទាំងគ្រប់ទៅវៀតណាមហើយអាមេរិកបើប្រៀបធៀបទៅណាវៀតណាមខុសខើជាងអាមេរិកទៀតពីព្រោះគេវាយចូលដល់ចូលទៅចាត់តាំងរដ្ឋអំណាចអីក្នុងព្រៃក្នុងផ្សៃរបស់ខ្មែរឯអាមេរិកនៅកាន់តែសញ្ញាក្របបែកទេ អាមេរិកអត់ចូលមកទេវៀតណាមមកចូលមកទាំងមនុស្សហ្មងរាប់ម៉ឺនរាប់សែនតាមខ្ញុំដឹងដូចជាកាលនោះមកនៅនេះ20,000 50,000នាក់ដូច្នោះខ្មែរកម្ពុជាប្រជាធិបតេយ្យឯណាទុបតលអាមេរិកផងឯណាទុបតលវៀតណាមផងចេះយកខ្លួនរួចមកបានតែប៉ុណ្ណឹងហើយសពថ្ងៃនេះ លោកទាំងអស់គ្នាឃើញស្រាប់ហើយខ្ញុំនិយាយនេះមិនមែនកុហកទេនិយាយការពិតហ្នឹងព្រោះទឹកតលាការនេះត្រូវការការពិតយុត្តិធម៌ដែលមានប្រយោជន៍សម្រាប់យុវជនចំនួនក្រោយឲ្យដឹងកុំឃើញថាអានេះគេហៅថាសពថ្ងៃនេះប្រៀបដូចជាណែពស់ថ្លាន់រួតកូនសាយអញ្ចឹង សពថ្ងៃនេះ
ខ្ញុំជម្រាបត្រង់ហើយចំពោះខ្លួនខ្ញុំគុកច្បាប់អីខ្ញុំមិនព្រួយទេប៉ុន្តែព្រួយអារឿងប្រទេសជាតិណាអនាគតវាយ៉ាងម៉េចសម្រាប់យុវជនជំនាន់ក្រោយណាតើលោកនួនជាអធិប្បាយតបទៅនឹងសំណួរត្រឹមកម្រិតនៃប្រវត្តិប្រវត្តិសាស្ត្របប្រវត្តិបកកុម្មុយនីស្តកម្ពុជាដែលមានចែងនៅក្នុងបណ្ដាកថាខណ្ឌទាំងឡាយដែលមាននៅក្នុងដីការដំណោះស្រាយពីខាងដើមគឺនិយាយត្រឹមតែប្រវត្តិប្រវត្តិសាស្ត្របកកុម្មុយនីស្តកម្ព
say it. Mr. Nguyen Chia, you were interrupted. You said, I'm concerned about the situation. Is there anything you want to add to the answer you're giving to my question? Rui bà rom chim po vết snap tê chia tóc hằng bố vẫn đang tay yang mày. Ông nhầm rách mềm hai ta panya ha krau, ông hai đã gom nát ở thơ sắp naka, ông nhầm rách mân an nyan, ơi su, hay nung ơi chim chop chout, nung nát đã trời chloe, nung chloe, krau, ông hai, đại ông nhầm rách gom nát from rap thơ sắp naka ti. I believe my client said something in there. It was not translated. Maybe you can repeat, Mr. Nguyen Chia, what you just said. It was not translated. Ông chấm đẹp mình anh nhát ơi đi gì cầu pi ông hết để ông chấm đẹp không nót ở thứ sạm nà ca tí sôm mây tử vi pi nứt làng vinh ông pi ông hết bỏ bọt bỏ bọt ở sa Campuchia đài miền trái nơi nông đầy cà đầm nọ sải để ông chấm đẹp ban cầm nót ở thứ cà đánh đáo nơi nông cầm rớt Manaka on head wet mui, nay, there's a number room, sown pea, slash, sown mui. I saw my client, it's the only reason I raised it. I saw my client saying something. I don't know what he said. I'm just wondering whether he wanted to repeat what he said. I didn't catch the answer. So, Mr. Nguyen Chia, the last thing you said, could you just please repeat it so that it can be translated? And then I'll go to my next question. Ông chấm đẹp mình anh សូមអរគុណលោកប្រធានដោយអំបញ្ញលោកមេធាវីមៃក្រូផេសមែនគាត់ចង់ស្ដាប់ពីសម្ដីលោកនួនជាហើយខ្ញុំនៅជិតនេះខ្ញុំបានលឺដោយសារសម្ដីមីក្រូអត់បានបើកទេប៉ុន្តែដោយសារសម្ដីវាគៀខ្ញុំបានលឺគាត់លោកនួនជាមានប្រសាសន៍ថាគាត់នឹងអស់កម្លាំងហើយទៅលេងរួចហើយអញ្ចឹងហើយប៉ុន្តែលោកនួនជាក៏អត់បានឆ្លើយនឹងសំណួរនេះសារជាថ្មីទៅតែបាទសូមអរគុណយ៉ាងម៉េចទៅនួនជា សូមអនុញ្ញាតលោកប្រធានសម្រាប់ណាបាទអរគុណច្រើនដែលលោកបានបង្ហាញនៅស្ថានភាពជាក់ច្បាស់នៅចំពោះមុខអង្គជំរះហើយអង្គជំរះក៏បានយល់ដែរមេធាវីអង្គុយចុះ
ហើយដូច្នេះភាគីជ្រាបថានៅរាជធានីអង្គជំរះមិនធ្វើសកម្មភាពទេហើយសកម្មភាពនៃភាពចាស់វេចាស់របស់ខ្លួនហើយដូច្នេះកិច្ចដំណើរការសកម្មភាពប្រឹកនេះអង្គជំរះសម្រេចបញ្ចប់ផ្អាកកិច្ចដំណើរការសកម្មភាពត្រឹមនេះហើយដោយសាររសៀលនេះតាមផែនការនៃកាលវិភាគបានកំណត់គឺយើងមានផែនការក្នុងការស្ដាប់សកម្មភាពសិស្សប្រយុទ្ធប៉ុន្តែដោយកាលវិភាគមិនសមមិញមេធាវីកាលវិភាគក្តីបានលះបង់នៅក្នុងការសួរចម្លើយចំពោះសិស្សរូបនោះដូច្នេះពេលវ